ណាសាធុសាធុទេណាយើងបានមកដល់វគ្គបន្តជាមួយនឹងតហរាមកស្វែងយល់អំពីនិស័យនៃធនធានដែលនៅក្នុងតួផ្ទះរបស់យើងដែលគួររក្សាទុកដើម្បីជាល្អជាជ័យមង្គលជាការគោរពហើយមានលៀបមានសក្ការៈចូលដល់ផ្ទះយើងណាទៀតណាកណានឹងសូមជម្រាបហើយមួយទៀតគឺតកតងជាមួយនឹងខាងបងប្អូនកូនចៅគុណម្ចាស់គ្រប់ព្រះអង្គដែលចូលមកទស្សនានៅក្នុងវីដេអូកុំភ្លេចជួយ Subscribe ជួយ Share ម្នាក់មួយផងកណាឲ្យសូមនមស្ការក្រាបបង្គំចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលគឺជាបងប្អូនតែមួយកណាក៏សូមជម្រាបរលឹកទៅកាន់បងប្អូនកូនចៅទាំងអស់ជាពិសេសទៅខាងកូរ៉េថៃណាទេណាដែលជាពលករពលការនេះគ្រប់បណ្ដាប្រទេសទាំងអស់ដែលខ្ញុំកណាខ្ញុំបានរៀបរាប់ជាពិសេសគឺបងប្អូននៅខាងឯនេះសមុទ្ររយៈកាលប្រហែលថ្ងៃនេះក៏មានព័ត៌មានទាក់ទងជាមួយនឹងខាងព្យុះជាងទេសូមឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីសុវត្ថិភាពរបស់យើងហើយសូមបងប្អូនកម្ពុជាខ្មែរទាំងអស់គ្រប់បណ្ដាប្រទេសឲ្យបានសុខបានចម្រើនកុំមានគ្រោះអាសន្នអីបៀតបៀនជាងទេក្នុងវេលាឱកាសនេះខ្ញុំកណាខ្ញុំក៏សូមមកបើកបង្ហាញអំពីអត្តអនាតហើយយើងមើលអំពីនិស័យនៃពន្ធុចិត្តគឺជាតួនៃកន្លងផ្ទះកណាហើយខាងមុខផ្ទះគឺយើងបានមកជាលេខ3លេខភូមិមកជាក្ដុំភៈមកជាសុភៈលេខ2អាត្មាហិនអធុណាំងខ្ញុំសាធុគុំកែប្រកាន់សាធុសាធុភ្នែកវាកាន់តែងងឹតមើលច្រឡំ7ជាតួអតៈតួថ្ងៃណាថ្ងៃសៅរ៍ហើយជំរាបថាបងប្អូននេះក៏ជាលេខ1ដែលបញ្ជាក់អំពីសង្វាផងដែរហើយនឹងមានសង្វាហើយបងប្អូនប្រហែលជាសួរថាតើសង្វាចេញមកពីលេខណាក្នុងវេលាឆ្នាំខែនេះគឺសង្វាចេញមកពីលេខធុណាំងមកទនុមកក្ដុំភៈមកមរណៈអញ្ចឹងតិចគឺធុណាំងមកជាបកាយជាមួយនឹងអតៈដូចគ្នាអញ្ចឹងណាសូមជម្រាបហើយការរៀបព្រះភូមិរៀបព្រះភូមិនេះយើងយកទិសគ្រូណាមកភុខាមកជាពន្ធុពន្ធុមកជាលៀបព្រះភូមិមកលេខនឹងល្អណាល្អល្អមែនទេទេណាអ្នកណាដែលមានព្រះភូមិណាបែបនេះណាថ្ងៃសៅរ៍អូសំទោសច្រឡំសំទោសទេណាណាហើយយើងសរសេរខែច័ន្ទណាតាមពិតខែបោះណាហើយយើងសរសេរអញ្ចឹងគឺបងប្អូនមិនច្រឡំណាព្រោះលេខ2ច្រឡំសរសេរច័ន្ទណាថ្ងៃសៅរ៍ខែបោះណានឹងឆ្នាំឆ្លូវហើយខែ2នេះវាមានខែអីទេណាណាមានស្រាបខែស្រាបខែស្រាបក៏ជាខែ2ដែរចឹងទេបងប្អូនមានខែស្រាបនិងខែបោះឆ្នាំឆ្លូវថ្ងៃសៅរ៍នេះយើងអាចយកប្រភូមិមកទិសខាងលេខគ្រូមកជាលេខភូខាមកជាលេខចិត្តមកជាលេខលៀបហើយបុគ្គលនេះអាចមានបជ្រុយលៀបណាបជ្រុយជាលេខ5នេះបើជាក្រហមឈាមជ្រូកបើខ្មៅឈាមជ្រូកឬមួយក្រហមណាព្រោះលេខក្រហមមានលេខ4និងលេខ3ក្រហមតែលេខ5នេះបើចំលេខហ្នឹងគឺវាក្រហមដែរហើយចង់និយាយថាខ្ញុំកណាខ្ញុំវាមានកំណត់កន្លែងដែលយើងផ្លាស់ប្ដូរណាពេលអញ្ចឹងបងប្អូនបែរជាវង្វេងឆ្ងល់ពីព្រោះកាលណាលេខអតៈកាលណារៀបរៀងផ្លាស់ប្ដូរមកយើងដឹងម្ដងនិស័យដឹងនិស័យកាលណាដឹងនិស័យថាត្រូវផ្លាស់ប្ដូរទៅជាពឿននេះពឿននោះសង្វាមកនៅលេខនេះលេខនោះហើយ សង្វាបញ្ជាក់សង្វាទៀតសង្វាខ្លះមកជាងសង្វាលេខ1លេខ2លេខ3លេខ1លេខ5លេខ6លេខ7សង្វាហ្នឹងផ្សេងផ្សេងគ្នាណាបើជាសង្វាមកជាលេខ7វិញបងប្អូនខ្លាំងណាស់មេទើបធំមកខ្លាំងណាស់ណានឹងសូមជម្រាបបើសង្វាមកជាលេខ5នេះគឺសង្វាខ្លាំងខាងគ្រូមកណាគ្រូឲ្យទើបផងអ្នកណាសូមជម្រាបនឹងគាត់ថាការសិក្សាអតៈបងប្អូនកុំថាងាយអីមិនមកទឹករៀនចេះទោះទីទេកុំច្រឡំណាកុំច្រឡំតាមគេកុំលោតតាមគេប្រយ័ត្នណាលោតខ្ពស់ពេកធ្លាក់មកវិញបាទបាក់កកហើយបងប្អូនបច្ចុប្បន្នអញ្ចឹងទៀតណាបងប្អូនអ្នកដែលគេប៉ិនវោហាប៉ិនសំដែងប៉ិនតែស្គរស្គរប៉ិនបញ្ជោប៉ិនលើកអីជឿគេលើយណាដូចអ្នកដែលនិយាយមិនសូវព្រោះនេះអូអានេះចេះអានោះចុះខ្ញុំកណាខ្ញុំមិនជាទៅញាប់ញឿនឹងការសរសើរនឹងបង្អាប់ទេណាព្រោះកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាណាណាអព្យាក្រឹតណាស់ទៀតណាអ្នកណាមាននិស័យមានតែអ្នកណាមាននិស័យស្ដាប់បានក៏ជាអត់និស័យរបស់គេទៅប៉ុន្តែអ្នកមាននិស័យជាមួយនឹងអ្នកដតីអាហ្នឹងតាមតែគេទៅតែបើអ្នកមាននិស័យជាមួយយើងអានោះតាមតែគាត់ដែរគ្មានអ្នកណាដឹងក្រៅអំពីខ្លួនយើងទេហើយការពិតនឹងមិនមែនជាការពិតគឺពេលវេលាមិនអាចលាក់បាំងបានទេមិនអាចលាក់បាំងបានទេពីព្រោះបើអ្នកឯងមករៀនពីអតៈហើយទៅបង្រៀនអតៈទៀតបើរៀនអ្នកណាពីអ្នកណាមិនដឹងទេទៀតបើអ្នកឯងកុហកបងប្អូនកូនចៅឲ្យមករៀនពីខ្ញុំកណាខ្ញុំបង្ហាញអូអ្នកឯងប្រងទៅប្រងតែមកអាទិត្យចេះទៅនេះណាប្រងតែមកអាទិត្យចេះទៅកណាចូលឆ្នាំមកនៅលើលើផងកណាតែសម្រាប់ខ្ញុំកណាខ្ញុំខ្ញុំកណាខ្ញុំតែខ្ញុំមិនចេះទេតែខ្ញុំកណាយល់ខ្លះខ្លះហើយខ្ញុំកណាខ្ញុំក៏អាចគុណគូវាវងកុហកភពហោបានដែរកណាព្រោះក្បួនតម្រាននេះក្បួនហោរានេះគឺក្បួនភោណាក៏តែភោលក្ខណៈថាភោណាហ្នឹងគឺអញ្ចឹងបើយើងនិយាយអំពីនិស័យបងប្អូននិស័យអតៈជ្រៅណាស់ជ្រៅណាស់នេះខ្ញុំកណាខ្ញុំនិយាយត្រួសត្រាសឲ្យបានយល់អំពីនិស័យទេនៅអត្ថន័យជ្រៅណាស់នៅមើលអំពីគ្រោះនាមណាមើលអំពីគ្រោះនាមមើលអំពីសេចក្តីអន្តរាយនៃចាប់អំពីតនុកដុំភាសេជាពន្ធុពុទ្ធហរិបតនិនេះគឺអន្តរាយនៅកណ្ដាលណាខាងលើអ្នកបង្ហាញខាងក្រោមជាផលកណ្ដាលជាអនុម័តអញ្ចឹងបងប្អូនឆ្ងល់បងប្អូនឆ្ងល់ទៅថាយ៉ាងណាណាថាទូចិត្តជាគ្រូទូចិត្តជាគ្រូណាទូចិត្តជាគ្រូនេះបើសិនតែភោខាក៏មានលៀបក៏មានអាស្រ័យអីគឺអាស្រ័យទូចិត្តណាជាការអនុម័តណាអញ្ចឹងណាតួលៀបខាងលើភោខាតួភោខាខាងលើតួបន្ធុណាកណ្ដាលតួលៀបខាងក្រោមណាញាតមិត្តនិយាយពីញាតមិត្តណាកណាជាអ្នកណាអាចជួយជ្រោមជ្រែងផ្គត់ផ្គង់ទំនប់បំរុងយើងក្នុងការពឹងពាក្យពំនាក់អាស្រ័យនិងជាអ្នកមានយុះមានស័កឬមួយច្រើនណាស់ទៀតច្រើនបើអ្នកឯងមានអាសន្នអន់ភ័យអីអ្នកឯងពឹងពាក្យញាតអ្នកឯងមួយទៅព្រោះញាតឯងមួយនេះមានគេហៅថាជាគ្រូដូចថាគិតជាគ្រូមើលណាគ្រូអំពើគ្រូអំពឿនឬមួយក៏បួសរៀនចេះស្ដោះព្រោះកាត់គ្រោះលើករិស័យឬមួយអាចនឹងចេះមកល្មមអាចជួយណែបានហើយលេខណែអាចពឹងគេបានមិនទៅពឹងណាតែពឹងតែគេហើយទី1ទី2អ្នកឯងពឹង គ្រូក្នុងផ្ទះអ្នកឯងអ្នកឯងមានគ្រូក្នុងផ្ទះណាមានគ្រូក្នុងផ្ទះនេះណាស់តែអ្នកឯងទេមិនសូវមានជំនឿពីព្រោះតួអតៈនេះមកជាលេខ7ហើយមកជាហិរិមកជាទាសាជួយចិត្តដើរតែចោលផ្ទះជួយចិត្តគិតតែទៅឆ្ងាយឆ្ងាយនេះអាហ្នឹងអញ្ចឹងហើយយើងមើល4 5 6 7 1 2 3 1 2 3 4 5 6 7ប្រាជ្ញាមាន2វាសនាមាន1គំនិតណាមិនសូវមានទេគំនិតមិនសូវមានមានប្រាជ្ញាហើយនឹងវាសនាចឹងទេហើយព្រះភូមិខ្ញុំណាខ្ញុំសូមបញ្ជាក់ណាទេណានេះរៀបព្រះភូមិគឺមកខាងភោខាផ្ទះបែរមុខតាណាក៏បែរទៅតែយើងយកភូមិដាក់ខាងភោខាមកជាគ្រូគ្រូមកជាបន្ធុមកជាញាតញាតមកជាលៀបគឺស្រឡាញ់រាប់អានការពាររក្សាយើងដូចញាតយ៉ាងឯងព្រះភូមិនោះហើយលេខកើតក៏ខ្ពស់ដែរលេខមកជាលេខគ្រូណាណាលេខខ្ពស់ហ่ะតែគឺសត្រូវបៀតបៀនអីមិនសូវមកប៉ះពាល់យើងបានទេដោយសារលេខព្រះភូមិហ្នឹងគឺលេខមកជាលេខគ្រូគេលេខខ្លាំងមកសូមជម្រាបឲ្យព្រះភូមិដូចខ្ញុំកណាខ្ញុំបានជម្រាបអញ្ចឹងមកជាលេខ1យ៉ាងម៉េចលេខ2លេខ3លេខ4លេខ5លេខ6លេខ7ម៉េចអាហ្នឹងព្រះភូមិចង្អុលមកលេខដូចនោះក៏មែនណាព្រះភូមិហើយទេវតាជួបព្រះភូមិខ្លះសែនមិនស្ងោបាយជ្រូកផ្លែឈើតែអីនេះមិនពិបាកទេទេណានេះឲ្យស្វែងយល់ព្រះភូមិគេក៏មិនសូវធ្វើទុកកូនចៅម្លេះព្រះភូមិឯងក៏ងាកធ្វើទុកឃ្លានមិនឃ្លានស្ដីអីណាក្បាលជ្រូកធ្វើតែរហូតមកពីចុងឯងលេខ4លេខ6នេះកណាលេខ7នេះសិតតែទទួលហើយទៀតមិនស្ងោក្បាលជ្រូកអីនេះនឹងប្រយ័ត្នមែនទេតែគាត់ថាបើទទួលក៏ទទួលតោះបើមកជាលៀបមកជាក្ដុំភៈមកជាលៀបអីយើងទទួលយកទៅមកជាធនណាំងមកជាក្ដុំភៈមកជាលៀបមកជាសុភៈអីយើងយកទៅត្បិតតែអញ្ចឹងមែនក៏ប៉ុន្តែគាត់ថាជួយយើងយើងបែបបន់យើងគោរពបូជាទៅវាជួយយើងឲ្យបានមានលៀបមានសក្ការៈអញ្ចឹងយើងធ្វើណាតែដោយសារតែយើងរៀបព្រះភូមិយើងមើលនិស័យនឹងដែរវាជាចំណែកជួយយើងដែរបងប្អូនលងហើយលោកគ្រូអ្នកគ្រូមួយចំនួនកន្លងដែរព្រះភូមិហើយចិនសែគេរៀបរឹកទិសគេស្ដេចអីណានេះខ្ញុំកណាខ្ញុំក៏មានដែរមានស្ដេចមន្ត្រីសេដ្ឋីកណាក្នុងការរៀបព្រះភូមិដែរហើយប្រកាន់យកស្ដាំស្ដេចនិងមន្ត្រីកណាតែគាត់ថាយើងរៀបបានតែយើងឲ្យល្អិតបន្ថែមទៀតគឺយើងមកមើលអត្តៈហ្នឹងឯងមើលអត្តៈហ្នឹងឯងខ្ញុំកណាខ្ញុំថាមិនបង្ហាញទេណាលាក់បាំងចំណុចនេះគឺជាចំណុចរសើបសម្រាប់ក្បួនហើយជាចំណុចដ៏សំខាន់សម្រាប់លោកគ្រូអ្នកគ្រូហើយជាពិសេសនោះលោកគ្រូអ្នកគ្រូមួយចំនួនដែលចេះដឹងពីយើងទៅនេះទៅបង្ហាត់ទៅបង្ហាញនៅក្នុងប្រព័ន្ធផ្សព្វផ្សាយថាជាចំណេះដឹងរបស់គេចេះមួយអ្នកខ្លះថារហូតទៅមានពាក្យថាខ្ញុំកណាខ្ញុំទៅសិក្សាពីគេក៏មានហ្នឹងចំណុចហ្នឹងតែប៉ុន្តែពេលដែលយើងបង្ហាញទៅយើងបង្ហាញមុនគេណាបង្ហាញមុនគេតែគេប្រើភាសាមួយថាអាខ្លះយកចំណេះដឹងគេយកទៅបង្ហាញណាទាំងដែលគេធ្លាប់បង្ហាត់បង្ហាញណាពីមុនមកហើយអាហ្នឹងចំណុចហ្នឹងគឺខ្លាំងមែនទេណាគេថាទេវតាមានពិតណាអ្នកឯងខមាទោសចំពោះសច្ចវាចាអ្នកឯងខមាទោសបានតែមើលអ្នកឯងទេចំពោះអមនុស្សទៅតែខ្ញុំកណាខ្ញុំមិនអាចអនុគ្រោះអ្នកឯងបានទេបើអ្នកឯងបំពេញលើសច្ចវាចារបស់ខ្ញុំកណាខ្ញុំអ្នកឯងសូមដាក់បណ្ដាសាយអន្តរាយហើយឲ្យវិនិច្ឆ័យពីព្រោះខ្ញុំកណាខ្ញុំជាអ្នករក្សាសិលចឹងទេអ្នកណាដែលបំពេញលើសច្ចវាចារបស់ខ្ញុំណាបំពេញលើគុណធម៌និងចំណេះដឹងរបស់ខ្ញុំគេហៅថាកណា សមិទ្ធផលដែលជាចំណេះដឹងណារបស់គេហើយយើងទៅបំពេញចំណេះដឹងគេហៅថាជាចំណេះដឹងរបស់ខ្លួនឯងហ្នឹងក៏សូមដាក់បណ្ដាសាអន្តរាយវិនិច្ឆ័យណាកណាយើងក៏សិក្សាអំពីគ្រូយើងដែរក៏ប៉ុន្តែក៏ចំណេះដឹងខ្លះគ្រូយើងមិនបានចែកម្លែកទៅដល់គ្រូផ្សេងផ្សេងណាដឹងតែយើងណាហើយមិនជាឲ្យមិនជាទៀតចំពោះគាត់គាត់ថាមិនអាចទេគាត់មិនអាចបង្រៀនអ្នកណាបានទេហើយក៏មិនមានអ្នកណាទុកចិត្តជាងយើងដែរណាសង្ឃឹមតែយើងនឹងរក្សាទុកហើយនឹងចែកម្លែកបានល្អប៉ុណ្ណោះហើយបានយើងជឿថាលោកគ្រូមិនបានបង្ហាត់អ្នកណាទេចំណុចនេះមានចំណុចជ្រៅជាងនេះច្រើនទៀតណាបងប្អូនដែលព្យាយាមណាសិក្សាស្រាវជ្រាវជាមួយនឹងខ្ញុំណាខ្ញុំណាបងប្អូននឹងបានតែគាត់ថាសូមពេលវេលាសូមណាព្យាយាមតាមពេលវេលាកុំចង់បានលឿនខ្លាំងពេកហើយសូមបញ្ជាក់អំពីបងប្អូនកូនចៅដែលលោកចង់លឿនពេកហើយតាក់ទងមកខ្ញុំណាខ្ញុំមិនសូវមានវេលាទេទេណាណាមានវេលាកថាយួនតម្លើងសាក់តម្លើងខ្សែចង្កេះតម្លើងកន្សែងពានាណាតម្លើងពន្ធប់រូបអភិសេកឆ្ដោះព្រុសមើលជកតារិស័យគឺមិនសូវមានពេលទំនេរទេអញ្ចឹងទេកណាគឺយើងសិក្សាតាមវីដេអូមិនយល់ចំណុចណាប៉ុន្តែវីដេអូខ្ញុំកណាខ្ញុំបញ្ជាក់ថាដូចជាមិនសូវជាលំបាកទេពួកខ្ញុំកណាខ្ញុំចុចចំណុចដែលសំខាន់គឺសរសេរហើយគូជាខ្នាតហើយបងប្អូនអាចស្ដាប់សំឡេងខ្ញុំកណាខ្ញុំហើយសរសេរជាសម្រាយទៅណាខ្ញុំកណាខ្ញុំមិនមានពេលសរសេរទេណាសង្ឃឹមតែកូនសិស្សបើមកសរសេរលេខនឹងវាផ្លាស់ប្ដូរហើយឲ្យចំណុចចុចសំខាន់ទៅលើអត្តៈទៅលើហិនៈទៅលើធនំបិតាភោខាមេដាភោខាមជ្ឈមាហ្នឹងហើយការរៀបចំព្រះភូមិហើយសង្វាមានផ្សេងហើយដើមឈើហើយកន្លងផ្ទះនេះលេខកន្លងក៏មានលេខដើមឈើក៏មានដើមឈើមកជាភោកានេះជាទីគោរពបូជានេះមានដើមឈើធំនៅជ្រុងនៅទិសព្រះភូមិនោះដាក់ព្រះភូមិត្រូវមានដើមឈើមួយដើមឲ្យធំគ្របលើព្រះភូមិហ្នឹងណែអញ្ចេះណាហើយខាងក្រោយផ្ទះដាំដើមឈើធំមួយណាជារបងគួងនៅខាងក្រោយចំឲ្យធំដូចគ្នាដំណើរនៃគ្រូទៅមុខទៅក្រោយហ្នឹងនេះសូមជម្រាបហើយកន្លងឈើមានភ្នែកឈើហ្នឹងមានភ្នែកប៉ុន្តែភ្នែកហ្នឹងជាគ្រូល្អទេមកជាសក់ទេទោះបីមានព្រលឹងគឺព្រលឹងនឹងការពារយើងបានល្អណាស់ការពារអ្នកផ្ទះបីដូចជាយើងឧទាហរណ៍បីដូចជាមានអ្នកមកលេងផ្ទះយើងទៅណាហើយស្រាប់តែគេមកដេកផ្ទះយើងទៅឃើញមានព្រាយមានអុយអ្នកតាឲ្យសង្កត់ច្បាច់ខច្បាច់អីប៉ុណ្ណឹងអត់ល្អទេចិត្តមិនសូវជាគណិតល្អនឹងគ្រួសារយើងទៅបានឃើញអញ្ចឹងតែអ្នកផ្ទះយើងថាទេខ្ញុំនៅនឹងរាប់សិបឆ្នាំហើយមិនដែលមានជំនាញផ្ទះខ្ញុំមកធ្វើបាបខ្ញុំកូនចៅខ្ញុំអត់ទេហ្នឹងគឺអញ្ចឹងពីព្រោះអមនុស្សដែលជំនួយរក្សាការពារនៅក្នុងកន្លងដើមឈើហ្នឹងគឺមកជាពន្ធុមកជាញាតហើយមកជាលៀបនឹងភោខាចឹងទេគឺគេផ្គត់ផ្គង់ទំនុកបំរុងជួយជ្រុំជួយជ្រែងឲ្យយើងមានលៀបមានសម្បត្តិណាផ្សេងនេះគឺគេមកជាញាតរបស់យើងណាព្រោះអីជាញាតរបស់យើងណាស្រឡាញ់រាប់អានដូចញាតដូចបងដូចប្អូនចឹងទេគឺមានតែប៉ុណ្្នឹងទេណានឹងសូមបញ្ជាក់កណាហើយនេះជាលេខខ្មែរមិនមែនជាលេខអត្តទេគឺសរសេរជាលេខខ្មែរចឹងបងប្អូនប្រហែលជាយល់ច្រើនតែខ្ញុំណាខ្ញុំពេលសរសេរលេខខ្មែរលេខឡាតាំងខ្ញុំកណាយ៉ាងភឿនដែរទេណាបាទសរសេរជាលេខអត្តអសរអត្តអានឹងខ្ញុំកណាយ៉ាងច្បាស់បន្តិចហើយចង់វិញដែរព្រោះយើងលូតអសូរម្ដងចេះអសូរម្ដងចុះទៅវាវិញដែរចឹងទេមានតែប៉ុណ្្នឹងទេទេណាខ្ញុំកណាខ្ញុំក៏សូមគ្រប់ជម្រាបលាហើយនឹងបញ្ចប់តែមុនបញ្ចប់ក៏សូមសំណូមពរបងប្អូនកូនចៅទាំងអស់កុំភ្លេចជួយ share និងជួយ Subscribe ម្នាក់មួយផងហើយបងប្អូនកូនចៅដែលចង់គុណគូជួបចតារិស័យទេណាគ្រោះនាមនិងគូសកលហូតឆ្អឹងនេះ រៀបពងនេះរៀបពងអីអាចតាក់ទងខ្ញុំកណាខ្ញុំបានកណាហើយក៏សម្រាប់បងប្អូនកូនចៅដែលចង់បានក្បួនតម្រាយួនអដ្ឋានផ្សេងផ្សេងអាចតាក់ទងខ្ញុំកណាខ្ញុំបានដូចគ្នាកណាហើយខ្ញុំកណាខ្ញុំសូមគោរពជម្រាបលានិងសូមគោរពលាកណាសាធុសាធុ។